Lucky Christmas Box មកប្រអប់មាន24រន្ធចង់ចោះមួយថ្ងៃមួយក៏បានឬមួយក៏ចង់ចោះម្ដងទាំងអស់ហ្មងក៏បានបើទិញជាកាដូដូមួយមិត្តភក្តិវិញបានដល់តែមួយថ្នាក់អស់ព្រោះ24ប្រឡោះហ្នឹងគឺមានរង្វាន់រហូតដល់24មុខខុសៗគ្នាខ្លងតែឃើញស្រុកគេលេងត្រូវអត់ឥឡូវស្រុកខ្មែរក៏មានដែរក្នុងប្រអប់នេះរង្វាន់បានអត់ដូចគ្នាទេសូម្បីតែចាក់កំពុងតបាល់នេះក៏ចាក់ដឹងថាចាក់នឹងទទួលបានអីដែរវ៉ាវមែនតើហ្មងជើបើបានជាមួយនឹងព្រិលព្រិលនេះគ្រាន់តែចាក់ចូលជាមួយនឹងទឹកគឺឡើងទៅជា fake ព្រិលហើយដាក់ឌីកូក៏បានយកទៅលេងមួយ slime ក៏បានសំខាន់ណាស់មកប្រអប់ហ្នឹងគឺសុទ្ធតែបានរង្វាន់ពាក់ព័ន្ធជាមួយនឹង Christmas តែម្ដងហើយបើស្ករសូកូឡានេះវិញមាន strawberry នៅខាងក្នុងឆ្ងាញ់ខ្លាំងមែនតើហ្មងក្នុងវីដេអូនេះគឺចែថតកាត់កាត់ទេព្រោះដោយសារបើថតពេញគឺវីដេអូវែងខ្លាំងមែនតើព្រោះថាអវ៉ាន់វាច្រើនពេកវ៉ាវអានេះ mini នំខេកបងប្អូនបាទនេះវិញគឺជាប្រភេទខ្សែដៃ Christmas អូយស្អាតខ្លាំងណាស់អវ៉ាន់ទាំងអស់នេះបើសិនជាបងប្អូនទិញនៅខាងក្រៅចែហ៊ាននិយាយថាតម្លៃគឺលើសប្រអប់ Lucky Christmas បុកនឹងទៀតអវ៉ាន់មានកំណត់បងប្អូនឆ្នាំមុនណាគឺថាលក់អត់គ្រាន់ទេអញ្ចឹងឆ្នាំនេះសម្រាប់បងប្អូនដែលឆ្នាំមុនទិញអត់ទាន់ណាឆាប់មកទិញលឿនលឿនមកកុំចាំដល់តគៀកថ្ងៃបានទិញណាព្រោះពីច្រើនតគៀកថ្ងៃបានចូលស្តុកលេងទាន់ហើយអានេះគឺ mini ice cream តើអុយខ្ជុះខ្លាំងមែនតើហ្មងសំខាន់រូបប្រអប់គេមិនសាច់ក្រែមគេចេញមកខាងក្រៅអញ្ចឹងហ្មងបានបតោងសឡាប៊ូប៊ូទៀតបងប្អូនអើយចឹងចឹងអីមិនឲ្យ surprise មិនបើក្រែមនេះហាចានិយាយមែនជាប់ញាក់ហ្មងមកដល់ឥឡូវចាលុបក្រែមនឹងនៅលើដៃអត់ទាន់ជ្រះទេណាអវ៉ាន់ទាំងអស់នេះគឺជាអវ៉ាន់ដែលចែបើកបានតែសូមបញ្ជាក់បងប្អូនមិនទិញទៅបើកបានដូចចែទាំងអស់ទេណាព្រោះដោយសារតែប្រអប់មួយមួយគឺសិតតែអវ៉ាន់ខុសគ្នាទិញទៅអង្គុយចោះគឺ surprise យកហ្មង។